មក
អ្នកគ្រូឡើងក្រហមខ្លាំងម្លេះឬញ៉ាំចំម្ទេសដែលអ្នកគ្រូដាក់ក្នុងឆាក្តៅវ៉ាអ្នកគ្រូហួចដៃអ្នកគ្រូមិនកាន់ពូថៅកាន់មកជុលវិញទៅកាន់មកជុលវិញទៅបានហៅគ្រូពេទ្យអ្នកគ្រូពេទ្យពួកម៉ាក់ខ្ញុំវាផ្ញើទិញថ្នាំតែខ្ញុំមិនចាំអ្នកគ្រូអើយសុំគិតមួយផ្លែតអូនឹកឃើញហើយថានឹកឃើញហើយវាថាចំឡែកចេះតែមួយដេកចេះតែមួយដេកអត់ទេខ្ញុំកូនអ្នកគ្រូពេទ្យលេងទេអ្នកគ្រូខ្ញុំជេរហើយខ្ញុំខឹងខ្ញុំថាខ្ញុំស្អប់ងប់និយាយតាប៉ែនិយាយហោហែខ្ញុំសុំសាក់រប់គឺខ្ញុំមកនេះគឺខ្ញុំមកនេះទិញថ្នាំបដាសាយរេអ្នកគ្រូអ្នកគ្រូអ្នកគ្រូអាយដូខ្ញុំមកអ្នកគ្រូអ្នកគ្រូខ្ញុំមានជំងឺព្រឹកខ្លាំងច្រើនណាស់អ្នកគ្រូចុះអ្នកគ្រូជួយផ្សំថ្នាំហើយអ្នកគ្រូជួយឲ្យ account Facebook អ្នកគ្រូតបខ្លួនខ្ញុំមួយមកសរុបវិញខ្ញុំឆ្ងល់អីខ្ញុំឆាតទៅអ្នកគ្រូហ្នឹងខ្ញុំបានជួបអ្នកគ្រូពេទ្យឯងមកមិនដឹងយ៉ាងម៉េចខ្ញុំចេះតែឈឺនេះឈឺនោះឈឺក្បាលវិលមុខឈឺក្បាលវិលមុខឈឺជើងឈឺពោះឈឺគ្មានចន្លោះឈឺគ្មានចន្លោះជួនជាបាផងលើល្បីថាអ្នកគ្រូពេទ្យមានថ្នាំពូកែទីប្រាប់ហោហែឈ្មោះអ្នកគ្រូប៉ិនល្បីកន្លងអូភ្លេចប្រាប់ខ្ញុំភ្លេចប្រាប់ថាឈឺក្នុងទ្រូងឈឺម្ដងបេះដូងឈឺម្ដងបេះដូងតើធ្វើម៉េចទៅអមៃកោមុខអ្នកគ្រូឡើងក្រហមខ្លាំងម្លេះឬញ៉ាំចំម្ទេសដែលអ្នកគ្រូដាក់ក្នុងឆាក្តៅវ៉ាអ្នកគ្រូហួចដៃអ្នកគ្រូមិនតែកាន់ពូថៅកាន់មកជុលវិញទៅកាន់មកជុលវិញទៅបានហៅគ្រូពេទ្យអ្នកគ្រូពេទ្យពួកម៉ាក់ខ្ញុំវាផ្ញើទិញថ្នាំតែខ្ញុំមិនចាំអ្នកគ្រូអើយសុំគិតមួយផ្លែតអូនឹកឃើញហើយថានឹកឃើញហើយវាថាចំឡែកចេះតែមួយដេកចេះតែមួយដេកអត់ទេខ្ញុំកូនអ្នកគ្រូពេទ្យលេងទេអ្នកគ្រូខ្ញុំជេរហើយខ្ញុំខឹងខ្ញុំថាខ្ញុំស្អប់និយាយតាប៉ែនិយាយហោហែខ្ញុំសុំសាក់រប់គឺខ្ញុំមកនេះគឺខ្ញុំមកនេះទិញថ្នាំបដាសាយរេអ្នកគ្រូហើយមួយទៀតអ្នកគ្រូចង់និយាយថាឲ្យតែអ្នកគ្រូទៅទេអាសាខលវីដេអូមួយខ្ញុំខ្ញុំដឹងតែបាត់ភ្លេចភ្លាំងអស់តែហ្មងសំដូចជានៅកំឡុងតើអ្នកនោះមកពីឋានណាស្រីស្រីឃើញភ្លៀមចាំចិនប្រាថ្នាហើយចាំមើលបងពួងនារីភ្នែកនាងគ្នាមើលតែកំឡុងមួយបងគុណមើលព្រះច័ន្ទរះស្មីដូចថ្លៃញញឹមព្រោះព្រោះហាក់ដូចសង្សារថ្មីបា
ីបើបងប្រាថ្នាពេញចិត្តប៉ែតតៃតើប្រថ្លៃអ្នកគិតយ៉ាងណាបើស្មងមិនស្មងអូនក៏មិនថាឲ្យតែប្រឆ្លើយឆ្លងវាចាក្រនអូរ៉ាញៀងអូនបានស្រាត្រានអូនសូមអង្វរបើប្រអ្នកមិនព្រមស្មងចិត្តអ្នកមិនរាក់ទាំងព្រោះតែនាងមានសង្សារថ្មីសំដូចជានៅកំឡុងតើអ្នកនោះមកពីឋានណាស្រីស្រីឃើញភ្លៀមចាំចិនប្រាថ្នាហើយចាំមើលបងពួងនារីភ្នែកនាងគ្នាមើលតែកំឡុងមួយបងគុណមើលព្រះច័ន្ទរាស្មីដូចថ្លៃញញឹមព្រោះហាក់ដូចបបងប្រាថ្នាពេញចិត្តប៉ែតតៃតើប្រថ្លៃអ្នកគិតយ៉ាងណាបើស្មងមិនស្មងអូនក៏មិនថាឲ្យតែប្រឆ្លើយឆ្លងវាចាក្រនអូរ៉ាញៀងអូនបានស្រាត្រានអូនសូមអង្វរបើប្រអ្នកមិនព្រមស្មងចិត្តអ្នកមិនរាក់ទាំងព្រោះតែនាងមានសង្សារថ្មី
ូនតែអូនមិនអាចស្ដីដឹងទេពីស្័យថាបងទាំងទ្រូងស្លាញ់អូនលួចមើលរហូតនឹកអូនចង់ស្គួតលួចឡើងដើមដូងបងមិនធ្លាប់មានទេស្នេហាគឺចង់ប្រាប់ថាអូនមនុស្សដំបងស្នេហ៍បងប្រកុលជូនអូនស្នេហ៍បងប្រកុលជូនអូនបើមិនស្លាញ់បងបងយល់ហើយណាទោះបីជាស្រីដាថាមានឆ្កែកាច់ក៏បងនេះមិនដែលខ្លាចតែណាថ្លៃបងលឹងស្រឡាញ់ហើយបងតែងតែលួចទៅមើលស្រីបើឆ្កែមកទិញវាយមិនឲ្យវាខំបានទេខំបានទេលួចស្រឡាញ់អូនយូរហើយណាប្រលឹងថ្ងៃនេះប្រាប់ឲ្យអូនដឹងណាមានទេចង់ប្រាប់អូនយូរហើយឃើញតែអូនមិនអាចស្ដីដឹងទេពីស័យថាបងទាំងទ្រូងស្លាញ់អូនលួចមើលរហូតនឹកអូនចង់ស្គួតលួចឡើងដើមដូងបងមិនធ្លាប់មានទេស្នេហាគឺចង់ប្រាប់ថាអូនមនុស្សដំបងស្នេហ៍បងប្រកុលជូនអូនស្នេហ៍បងប្រកុលជូនអូនបើមិនស្លាញ់បងបងយំហើយណាThank you.
อ้อยบ้านประดัยเพอสา
วิสนาบ้านปะได้เนี่ยพะรลไงรลปรึกจำรับสาอสราโลกก็แต่ที่มุ่ยนั่งเนี่ยนะ
ថងចាំជម្រាបសួរចាសង្ហាមដឹកគ្មានគូដែរ
ំគិតយើងរងវងសួងលោកអត់គូជួយមករងកំគិតយើងរួមសាមគ្គីជាមិត្តយើងរួមសាមគ្គីជាមិត្តព្រមជាជួយចិត្តស្និទ្ធព្រោះយើងសុទ្ធតែជាកូនខ្មែរក៏ប៉ុន្តែមិនធ្វើទេរងទៅឲ្យសប្បាយចិត្តចាជម្រាបសួរចាសង្ហាដូចគ្មានគូដែរចាជម្រាបសួរចាសង្ហាដូចគ្មានគូដែរឃើញបងរំសំជាងគេឃើញបងរំសំជាងគេប៉ុន្តែមិនធ្វើទេរងទៅឲ្យសប្បាយចិត្តវងសួរលោកអត់គូជួយមករងកុំគិតយើងរងវងសួរលោកអត់គូជួយមករងកុំគិតយើងរួមសាមគ្គីជាមិត្តយើងរួមសាមគ្គីជាមិត្តព្រមជាជួយចិត្តស្និទ្ធព្រោះយើងសុទ្ធតែជាកូនខ្មែរ
ទៅកាច់ទីទងបងទៅណាអូនអើយទីទងបងទៅណាអូនអើយអូណាអូនណោអូណាអូនណោខាងគួយតស្រាគួយតស្រាចែកបងខកផងណាបានទេហើយចែកបងខកផងណាបានទេអូណាអូនណោអូណាអូនណោអបការងគេអបការងគេថាកំពុងតែរីកកំពុងតែរីកតែពីចូលកាច់ក្រុមអូនហើយកំពុងមានថ្មីចាំបងធ្វើមន្ត្រីបង្គំ